សហគមន៍ជាទីគោរពបន្តមកចាប់អារម្មណ៍ពីព័ត៌មានបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺកូវីដ -19 នៅក្នុងតំបន់អាស៊ានដែលកិត្តិកម្មប្រឹកថ្ងៃទី4ខែមករាឆ្នាំ2022តំបន់អាស៊ានមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន14.9លានអ្នកស្លាប់ជាង30.5ម៉ឺនអ្នកខណៈដែលប្រទេសឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ -19 ច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ីនេះបាទតាមដំណឹង ជាហេតុទម្ពលតាមដានការរីករាលដាលនៃជំងឺកូវីដ19លើពិភពលោកពល Omicron កិត្តិសម្ងំ8ព្រឹកថ្ងៃទី4ខែមករាឆ្នាំ2022នេះចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដាល14,946,275អ្នកហើយដែលកើនឡើងជាង10,000អ្នកបើเทียบនឹងកាលនេះមិនដឹងទេមិនដឹងក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារតែកជំងឺនេះសរុបចំនួន3,548អ្នកផងដែរនេះបើតាមតំណែងពីកិច្ចហតំពัวតាមដានការិយារដ្ឋាភិបាលជំងឺ Covid-19 លើពិភពលោក Worldometer ហើយឥណ្ឌូនេស៊ី តើជាប្រទេសដែលមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារតែជំងឺកូវីដ -19 ច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បំផុតមកទៀតគឺប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាយដាលជំងឺកូវីដ -19 នៅក្នុងប្រទេសអាស៊ានគិតត្រឹមប្រកបថ្ងៃទី3ខែមករាឆ្នាំ2022ឥណ្ឌូនេស៊ីឆ្លងចំនួន4,263,433អ្នកស្លាប់ចំនួន144,102អ្នកហ្វីលីពីនឆ្លងចំនួន2,8 សែន55819នាក់ស្រាប់ចំនួន51586នាក់ម៉ាឡេស៊ីឆ្លងចំនួន274657044នាក់ស្រាប់ចំនួន31560នាក់ថៃឆ្លងចំនួន2235576នាក់ស្រាប់ចំនួន21720នាក់វៀតណាមឆ្លងចំនួន1763040នាក់ស្រាប់ចំនួន32000 331នាក់មីយ៉ាន់ម៉ាឆ្លងចំនួន531155នាក់ស្លាប់ចំនួន19277នាក់សង្ հ បូរីឆ្លងចំនួន258754នាក់ស្លាប់ចំនួន829នាក់កម្ពុជាឆ្លងចំនួន12516នាក់ស្លាប់ចំនួន3014នាក់ឡាវឆ្លងចំនួន113432នាក់ស្លាប់ចំនួន391នាក់ ប្រុយណេឆ្លងចំនួន15506អ្នកស្លាប់ចំនួន98អ្នកកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ